បាទជម្រាបសួរបងប្អូននៅក្នុងក្រុមទាំងអស់គ្នាបាទឬក៏បងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំនឹងប្រាប់ពីរបៀបនៃការដំឡើង account ធម្មតាទៅជា account business ផងដែរបាទដើម្បីដំឡើង account ធម្មតាជា account business បានជាដំបូងអ្នកនេះចូលទៅកាន់ Baycon បាទតមកបងប្អូនទាំងអស់គ្នាចុច tray 3បាទពេលបងប្អូនជួយត្រៃ3វានឹងមានតម្រងបែបនេះបាទបន្ទាប់ពីមានតម្រងបែបនេះបងប្អូនទាំងនេះជួយ setting មកបាទបាទពេលដែលជួយ setting បន្ទាប់ពីជួយ setting មកបងប្អូននឹងមានចេញតម្រងបែបនេះបាទចេញតម្រងបែបនេះបងប្អូននេះងាកមកមើលផ្កាយពណ៌ប្រភេទនេះបាទផ្កាយពណ៌ប្រភេទនេះបងប្អូនជួយលើផ្កាយពណ៌ប្រភេទនេះមកបាទបានចិត្តតិចមុននឹងធ្វើការអាប់ក្រេតបងប្អូនធ្វើការតាក់ទងទៅក្រុមហ៊ុនសិនបាទតាក់ទងទៅក្រុមហ៊ុនដើម្បីឲ្យក្រុមហ៊ុនធ្វើការតាក់ទងទៅក្រុមហ៊ុនបងប្អូនតាក់ទងទៅក្រុមហ៊ុនហើយផ្ញើលុយទៅក្រុមហ៊ុន45ដុល្លារបន្ទាប់មកបងប្អូនពេលដែលគាត់បាញ់លុយមកកាន់នៅ account Baycon របស់បងប្អូនបងប្អូនពេលដែលបងប្អូនឃើញលុយនៅលើ balance ពណ៌លឿងបានចាំខ្ញុំដាក់ឲ្យមើលបាទបាទនេះបាទពេលដែលបងប្អូនតាក់ទងទៅក្រុមហ៊ុនបាទតាក់ទងទៅក្រុមហ៊ុននោះក្រុមហ៊ុននឹងធ្វើការតាក់ទងទៅក្រុមហ៊ុនបងប្អូនដាក់លុយ45ដុល្លារចូលទៅក្នុងគណនីក្រុមហ៊ុនបាទនៅក្នុងក្រុមហ៊ុនគឺបងប្អូនអាចឆាតមកកាន់ Telegram ផ្ទាល់ខ្លួនខ្ញុំបាននៅលីងនៅខាងក្រោមបាទហើយសម្រាប់បងប្អូនណាដែលចង់ចុះឈ្មោះលេងជាមួយ Baycon គឺអាចចូលនៅក្នុងក្រុមដូចគ្នាបាទចុចលីង Telegram នៅក្រោម Description ទៅនឹងឃើញក្រុមខ្ញុំហើយបាទហើយនឹងគ្នាចូលក្នុងក្រុមមកខ្ញុំនឹងធ្វើការបង្រៀនបងប្អូនអ្នកគ្នាឲ្យចេះរលួយជាមួយ Baycon ដោយគ្មានការយកលុយកាក់អីទេបាទអញ្ចឹងដើម្បីដំឡើង account business បងប្អូនតាក់ទងទៅក្រុមហ៊ុនសិនបន្ទាប់មករៀបរាប់ថាខ្ញុំចង់ខ្លាយទៅជា business account ចង់ដំឡើង account ធម្មតាទៅជា business account នោះក្រុមហ៊ុននឹងធ្វើការឲ្យយើងផ្ញើលុយទៅក្រុមហ៊ុន45ដុល្លារហើយក្រុមហ៊ុនធ្វើការវេលុយមកឲ្យយើងវិញចូលទៅកាន់ account របស់យើងហើយលុយនោះ45ដុល្លារនោះគឺនៅលើ main balance គឺពណ៌លឿងបាទនៅលើ USD ពណ៌លឿងហ្នឹងហើយបើសិនករណីបងប្អូនធ្វើការចុះឈ្មោះតាមគេផ្សេងទៀតហើយបើសិនជាគេថាចុះឈ្មោះបញ្ចុះតម្លៃចេះចុះឲ្យសូមបងប្អូនប្រុងប្រយ័ត្នមែនទែនបាទឥឡូវមានជនឈោបោកច្រើនអញ្ចឹងបងប្អូនធ្វើការប្រុងប្រយ័ត្នទាំងគ្នាដើម្បីកុំឲ្យបងប្អូនចាញ់បោកគេបងប្អូនតើមើលគណនីរបស់ក្រុមហ៊ុនជាមួយខ្ញុំបាទនេះឲ្យបងប្អូនជាគណនីរបស់ក្រុមហ៊ុនបើក្រៅពីលេខហ្នឹងបងប្អូនសូមគុំធ្វើការផ្ញើលុយឲ្យសោះបាទហើយមុននឹងផ្ញើលុយបងប្អូនទៅតាក់ទងទៅលេខ Telegram គាត់ផ្ទាល់ខ្លួនអាចតាក់ទងមកខ្ញុំបានខ្ញុំនឹងធ្វើការដាក់លេខឬក៏ដាក់គណនីរបស់ក្រុមហ៊ុននិងដាក់Telegram របស់ក្រុមហ៊ុនដើម្បីឲ្យបងប្អូនតាក់ទងទៅក្រុមហ៊ុនផ្ទាល់តែម្ដងបាទហើយអ្នកបង្កើត app នោះគឺគាត់ឈ្មោះបាទឈ្មោះ Dan ជុចបាទនេះបាទឈ្មោះ Dan ជុចគឺគាត់ជាអ្នកបង្កើត app នឹងផ្ទាល់ហើយគាត់ក៏ជាអ្នកអាចដំឡើង business account ឲ្យបងប្អូនបានដែរបាទអញ្ចឹងបងប្អូនធ្វើការតាក់ទងទៅគាត់ទៅបាទបាទហើយសូមបញ្ជាក់ហើយបញ្ជាក់ទៀតថាសូមបងប្អូនកុំបាញ់លុយក្រៅពីលេខហ្នឹងបាទនេះជាលេខរបស់ក្រុមហ៊ុនហើយបើបងប្អូនមិនមានគណនីទាំងអស់ហ្នឹងបងប្អូនអាចតាក់ទងទៅគាត់បានបាទគាត់នឹងធ្វើការបងប្អូនវាជាគណនីធម្មតាក៏បានដែរបាទហើយបើសិនជាបងប្អូនបាទហ្នឹងហើយបន្ទាប់ពីបងប្អូនធ្វើការផ្ញើលុយទៅក្រុមហ៊ុនតំណែងមួយក្រុមហ៊ុនរួចហើយបងប្អូនធ្វើការដំឡើង account business បាទ
តែខ្ញុំបញ្ជាក់ទៀតបងប្អូនត្រូវតែលេខទាំងអស់ហ្នឹងគឺជាលេខរបស់ក្រុមហ៊ុនបងប្អូន call ទៅមួយណាក៏បានហើយបន្តមកបងប្អូនធ្វើការនិយាយច្បាស់លាស់ជាមួយក្រុមហ៊ុនទៅនឹងគាត់នឹងធ្វើការផ្ញើលុយ45ដុល្លារមកកាន់ account Baycon របស់យើងពេលដែលយើងធ្វើការដាក់លុយទៅគណនីក្រុមហ៊ុនរួចបាទបាទបន្ទាប់ពីបងប្អូនមានលុយ45ដុល្លារបងប្អូនធ្វើការចុចចូលទៅផ្កាយមកទាំងអស់គ្នាបាទបងប្អូនចុចទៅលើផ្កាយប្រភេទទាំងអស់គ្នាមកបាទអានេះផ្កាយប្រភេទបងប្អូនចុចមកបន្ទាប់ពីបងប្អូនធ្វើការចុចនៅផ្កាយប្រភេទរួចហើយវានឹងមានប៊ូតុង confirm បាទវានឹងមានប៊ូតុង confirm បងប្អូនធ្វើការចុចពាក្យថា confirm រួចជាស្រេចបាទការដំឡើង account business គឺមានតែប៉ុណ្្នឹងឯងបាទហើយអត្ថប្រយោជន៍នៃការដំឡើង business ខ្ញុំនឹងធ្វើវីដេអូនៅពេលក្រោយបាទតើយើងដំឡើង account business ទទួលបានអីខ្លះបាទវីដេអូនេះមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលាចាំជួបគ្នានៅក្នុងវីដេអូក្រោយឬក៏នៅក្នុងក្រុមរបស់ខ្ញុំបាទប៉ុណ្្នឹងខ្ញុំធ្វើការតវីដេអូបន្តិចសូមបញ្ជាក់បងប្អូនពេលដែលយើងធ្វើការ upgrade រួចហើយយើងចុច tray 3មកហើយបន្តមកបងប្អូនមកមើលថងនេះបាទពេលដែលយើង upgrade ហើយវានឹងចេញផ្កាយទាំង5នេះបាទហើយផ្កាយនីមួយៗស្ទើរមានន័យរបស់វាហើយនឹងអត្ថប្រយោជន៍របស់វាបាទបើសិនជាបងប្អូនទទួលបានអត្ថប្រយោជន៍នៃផ្កាយមួយគឺលុយកັບសេរីតែម្ដងប៉ុន្តែខ្ញុំមិនបាននិយាយអំពីតទៅទៅនឹងផ្កាយទាំងអស់ហ្នឹងទេបងប្អូនចង់ដឹងព័ត៌មានច្បាស់បងប្អូនអាចចុចលីងនៅក្រុម Telegram នៅក្នុងក្រុម Description ធ្វើការចុះឈ្មោះជាមួយខ្ញុំខ្ញុំនឹងបញ្យល់បងប្អូនហើយនឹងបង្រៀនឲ្យចេះរលួយជាមួយ App មួយនេះផងដែរបាទបាទហ្នឹងហើយខ្ញុំសូមបញ្យល់បន្តិចទៀតពេលដែលបងប្អូនចុច Confirm ទៅវានឹងមានផ្កាយពណ៌ខៀវបាទវាវិលមកស្ទុះវាវិលមកស្ទុះហើយវានឹងមានផ្កាយពណ៌ខៀវជាមានថាការដំឡើង account business របស់បងប្អូនគឺទទួលបានជោគជ័យហើយបើសិនជាបងប្អូនធ្វើការដំឡើងទៅគឺអត់ទាន់មានផ្កាយពណ៌ខៀវគឺអាចទាក់ទងមកខ្ញុំបានបាទសម្រាប់បងប្អូនណាជាក្នុងក្រុមរបស់ខ្ញុំអញ្ចឹងបន្ទាប់ពីបងប្អូនមានផ្កាយពណ៌ខៀវនឹងវាមាននឹងមានផ្កាយពណ៌ប្រភេទនៅ5ពេលដែលយើងជួយត្រី3នៅខាងចន្លោះ profile ឈ្មោះរបស់យើងបាទអញ្ចឹងបងប្អូនសូមចំណាំខ្លះជា business account ខ្លះជាពណ៌ខៀវនេះផ្កាយពណ៌ផេះហ្នឹងហើយនឹងផ្កាយមានផ្កាយទាំង5នៅជាប់ profile យើងបាទអញ្ចឹងបងប្អូនសូមចងចាំដល់គ្នាបាទសូមអរគុណ